មន្ត្រីអតីតបកប្រឆាំងកំពុងធ្វើបាតកម្មពីក្រៅប្រទេសជាថ្មីទៀមទាត់ដោះលែងលោកគឹមសុខានិងអ្នកតោននយោបាយក្រុមមន្ត្រីនៃអតីតគណៈបកសង្គ្រោះជាតិបានប្រកាសពីការត្រៀមធ្វើបាតកម្មជាថ្មីម្ដងទៀតនៅលើទឹកដីអាមេរិកដើម្បីទៀមទាឲ្យមានការដោះលែងលោកគឹមសុខាមេដឹកនាំអតីតគណៈបកសង្គ្រោះជាតិនិងអ្នកតោននយោបាយ ដែលកម្ពុងជាប់គុំក្នុងពន្ធនាគារតែយ៉ាងណាអ្នកនំពាកកណៈបកកណ្ដអំណាចយល់ថានេះមិនមែនជារឿងអ្វីថ្មីហើយក៏ជារឿងដែលគ្មានប្រយោជន៍អ្វីតទៅទៀតតាមគម្រងគឺក្រមមន្ត្រីនៃអតីតកណៈបកសង្គ្រោះជាតិនិងសកម្មជនប្រមាណជាង300នាក់នឹងក្រុងធ្វើប៉តកម្មនៅមុខក្រសួងការបរទេសអាមេរិកនៅថ្ងៃសុក្រទី31មីនាខាងមុខនេះតាមប្រកាសគឺគម្រងនៃការធ្វើប៉តកម្មពីក្រៅប្រទេសជាថ្មីនេះគឺក្រមមន្ត្រីនៃ អតីតកណៈបកសង្គ្រូចិត្តទាមទារជាដាច់ខាតឲ្យមានកែដុសលែងលោកគឹមសុខាលោកគឹមសុខាដែលក្រុមនយោបាយពីក្រៅប្រទេសយល់ថាជាមេដឹកនាំអតីតបកប្រឆាំងមួយនេះគ្មានតោដោយការសម្្រាច់សាលក្រមរបស់តុលាការដែលបានដំរូវឲ្យលោកជាប់គុកចំនួន27ឆ្នាំ២បတ်ក្បត់ជាតិនេះបើតាមលោកម៉ែនសថាវរ័តមន្ត្រីអតីតបកសង្គ្រូចិត្តរស់នៅក្រៅប្រទេស បន្ថែមពីនេះគោលបំណងនៃការធ្វើបតកម្មនៅមុកក្រសួងការបរទេសអាមេរិកលើកនេះគឺក្រុមមន្ត្រីនៃអតីតគណៈបកសង្គ្រោះជាតិចង់ស្នើឲ្យអាមេរិកនិងបណ្ដាសហគមន៍អឺរ៉ុបដាក់សម្ពាធលើរដ្ឋាភិបាលកម្ពុជាជាបន្តទៀតតបិតក្រុមមន្ត្រីអតីតបកប្រឆាំងលើកឡើងថារដ្ឋាភិបាលកម្ពុជានៅតែបន្តបំពេញប្រព័ន្ធប្រជាធិបតេយ្យនិងសិទ្ធិមនុស្សបើតាមការបញ្ជាក់គឺក្រុមនយោបាយនៅក្រៅប្រទេសចង់ឃើញสหរដ្ឋអាមេរិក និងបណ្ដាសហគមន៍អឺរ៉ុបបងវាយជំនួយដែលធ្លាប់ជួយមករដ្ឋាភិបាលបដិមកឲ្យអង្គការសង្គមស៊ីវិលនិងប្រជាជននៅក្នុងស្រុកវិញ គូកតសំគលនេះជាការប្រកាសពីគម្រងធ្វើបត្តកម្មនៅក្រៅប្រទេសជាថ្មីម្ដងទៀតពីសម្ណៈបណ្ដាអ្នកនយោបាយនៃអតីតគណៈបកសង្គ្រោះជាតិដើម្បីទីមទាឲ្យរដ្ឋាភិបាលកម្ពុជាក្រឡេកមើលពីបញ្ហាសិទ្ធិមនុស្សនិងប្រជាធិបតេយ្យតែយ៉ាងណាមិញអ្នកនំពាកគណៈប្រជាជនកម្ពុជាលោកសុកអេសានបានគូបញ្ជាក់ ប្រាប់វិស័យបរិញ្ញាអន្តរជាតិនៅថ្ងៃនេះថាការធ្វើប៉តកម្មទាំងអស់នោះគ្រាន់តែជាសិទ្ធិបុគ្គលដើម្បីទីមទីការចាប់អារម្មណ៍តែប៉ុណ្ណោះដោយมันអាចដាក់សម្ពិតអ្វីមកលើរដ្ឋាភិបាលកម្ពុជាបាននោះឡើយ តាមណែនាំពាកកណបកកណ្អំណាចការធ្វើបតកម្មពីក្រៅប្រទេសជារឿងអត់ប្រយោជន៍ហើយប្រស្នបើមន្ត្រីអតីតកណ្បកសង្គ្រោះជាតិចង់ទៀមទីឲ្យមានការដោះលែងលោកគឹមសុខានិងបੰដាអ្នកតោនយោបាយគឺត្រូវតែងតាំងតាមភ្លឺតលាការរបស់កម្ពុជាគូបញ្ជាក់ថានៅក្នុងសំណុំរឿងរបស់លោកគឹមសុខានិងបੰដាអ្នកតោនយោបាយគឺសភារបអឺរ៉ុបតែងតែសម្្រេចគមត្រូលឬការស្នើឲ្យមានការដាក់សម្ពឹតរដ្ឋាភិបាលកម្ពុជា តាមរយៈការដកប្រព័ន្ធអនុក្រឹត្យពល EBA នៅក្រោចការបោះឆ្នោតនឹងដាក់ទនកម្មលើមន្ត្រីកម្ពុជាដែលធ្វើឲ្យខូចខាតប្រព័ន្ធប្រជាធិបតេយ្យនិងសិទ្ធិមនុស្សលោកបានស្ថវរដ្ឋមន្ត្រីអតីតប្រឆាំងលើកឡើងថាការធ្វើបាតកម្មនៅថ្ងៃសុក្រនេះគឺធ្វើឡើងឲ្យដោយការទាមទាររបស់សហគមន៍អន្តរជាតិដែលចង់ឃើញការបោះឆ្នោតធនៈជាតិនៅកម្ពុជានីកហេកក្តារខាងមុខនេះមានភាពសេរីនិងយុត្តិធម៌